នេះបងប្អូនអានេះគឺយើងបានលាយសំងចាក់ធ្នឹមខាងលើហើយចាក់ធ្នឹមខាងលើបងប្អូននេះមកកបាក់នេះវាចូលមកក្រុងកន្លះបងប្អូនទាំងអស់គ្នានេះមកកបាក់នេះមកក្រុងកន្លះយើងចាក់ធ្នឹមខាងលើបងប្អូនចាក់ធ្នឹមចាក់ធ្នឹមខាងលើយើងដាក់ចាក់មកក្រុងកន្លះ នេះយើងបានចាក់ធ្នឹមហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនឃើញវីដេអូនេះបើស្រឡាញ់ចូលចិត្តវីដេអូខ្ញុំបាទជួយចុច Subscribe ម្នាក់មួយផងបងប្អូនណាបាទចុច Like ម្នាក់មួយផងបងប្អូនបាទអញ្ចឹងធ្នឹមខាងលើគឺយើងប្រើមួយក្រុងកន្លះដើម្បីចាក់ឲ្យមាំបងប្អូនណាបាទយើងចាក់ធ្នឹមរួចបាទយើងចាក់ប្លង់សេនៅខាងលើបងប្អូនបាទអញ្ចឹងទីទៀតគឺខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនជាបន្តទៀតនៅវីដេអូក្រោយៗទៀតបងប្អូន បងប្អូនបាទយើងមកមើលធ្នឹមខាងលើយើងពុកម៉ែបងប្អូនហ្នឹងហើយធ្នឹមខាងលើនេះធ្នឹមបាទនេះគឺជាធ្នឹមនៅខាងលើបងប្អូនបាទត្រូប្លង់សេបងប្អូនបាទធ្នឹមត្រូប្លង់សេនៅខាងលើបងប្អូនបាទយើងទុកប្រហែលជាចូល5ហ៊ុនបងប្អូនណាបាទ5ហ៊ុនទុក5ហ៊ុននេះបងប្អូននេះទុក5ហ៊ុនដើម្បីយើងប្រទាក់ដែកចាក់ប្លង់សេនៅខាងលើបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តនៅវីដេអូខ្ញុំបាទកុំភ្លេចជួយចុច Subscribe បាទចុច Like ម្នាក់មួយបងប្អូនណាបាទខ្ញុំនឹងបង្ហាញនៅវីដេអូបាទជាចំណេះដឹងសម្រាប់ពុកម៉ែបងប្អូនជាបន្តទៀតបាទអញ្ចឹងអានេះគឺធ្នឹមខាងលើនេះនៅពេលដែលយើងចាក់ប្លង់សេគឺយើងទុកដែកប្រហែលជា5ហ៊ុនមកបងបាទទុកដែកអញ្ចឹងឯងបងប្អូនដើម្បីយើងបំពាក់ដែកឲ្យចាក់ប្លង់សេនៅខាងលើបងប្អូនអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងបងប្អូនបាទសម្រាប់អឺនៅវីដេអូក្រោយទៀតគឺយើងចង់បង្ហាញជូនពុកម៉ែបងប្អូននៅជាបន្តទៀតបាទអរគុណច្រើន bye bye បាទជម្រាបលាជួបគ្នានៅវីដេអូក្រោយ។